អរគុណបានរកមុនបានមកដល់កន្លែងរោងបុណ្យហើយចាំព្រះអង្គធ្វើរូបដំណើរនិមន្តទៅចាំទីអារាមវិញបាទចាំទីអារាមក៏មានទីកន្លែងឆ្ងាយបាទចាំសំទៅចៅបាទកូនចៅឥសរាសម័យដើមទៀតទៅតាមបុណ្យយុទ្ធញោមពុទ្ធបរិស័ទសម្រាប់ប្រុសស្រីទាំងអស់ដែលបានទៅតាមនៅវិទូរោងហើយក៏សូមជួយចូលមកនៅក្នុងអបថាមរោងតរោងសំតតរោងបានរបស់យើងតនៅរោងបានរបស់យើងសំញោមៀតតសំជើងចូលមកតរបានវិសាហាភុជនអស់មិនត្រូវដាក់ខាងខាងព្រំមួយបាទដាក់ទឹកខាងព្រំមួយតសំចម្រើនតដល់ញោមៀតដែលមិនត្រង់បានបូជាបិធម្មមកទៅទស្សនាជាដើមតសំជើងតចូលរួមជាមួយនឹងលោកអាចារ្យបាទហើយជាពិសេសចៅឥសរាសម័យដើមទៀនសភាតាមប៉ុនបញ្ញាជួយជន់ស្ដាប់ប្រសងចម្រើននៅព្រះបរិសុទ្ធោតរើគ្រានេះយើងមានសភាស្រះថ្លានៅមុខករណាអង្គធម្មកិច្ចការជាអមរតទីខាងវត្តអរវត្តទៅខាងលិចហើយលោកមុនជួយគ្រានៅប្រចាំឆ្នាំហើយថ្ងៃនេះលោកលោកដល់អាត្មាវិញម្ដងបាទហើយចាំសូមញោមញាតណាបាទសូមញោមញាតបាទដែលជ្រះថ្លាស្ដាប់នៅប្រខពិសេសទេសនាបាទសូមជើញចូលមកក្នុងរោងហើយកូនចៅប្រុសស្រីសម័យដើមទៀនគ្រប់រូបបាទគ្រប់រូបពីព្រោះអីយើងតាមានសភាជ្រះថ្លាបាទបោះទៅក្នុងចូលក្រាមនិមន្តអង្គធម្មកថាសម្ដែងធម៌ហើយសម្ដែងធម៌ហ្នឹងគឺសម្ដែងដើម្បីយើងម្ចាស់ដើមទៀនតាមត្រាប់ស្ដាប់យកនៅផលាអានិសង្ឃបើតាមតែតាមពោក្រាបហ្នឹងណាដំណើរដាក់នេះឲ្យតែលោកតាលោកជ័យអ្នកត្រាប់យើងតើចេញអត់ទេបាទហើយចាំសូមជើញលោកអាចារ្យនៅបើកដល់កម្មវិធីឥឡូវហើយហើយឯណាម្ចាស់ដើមទៀនប្រធានដើមបងលោកជ័យម៉ៅអរិទ្ធមេបកអណាម្ចាស់ឡើងក្រែធម្មអាសនាសូមមកថ្វាយគុណណាមកថ្វាយគុណបាទសັບសັບមកឲ្យយើងនេះបាទសពសពសពតែកំអរគុណអរគុណព្រះអង្គទទួលនៅព្រះធម៌អត់ណាមើលមិនដឹងហ៎អាម៉ាបាត់ទេចាក់អើបាទបីបាត់ទៅមិនប្រគេមនោះមកបាត់ទៀតឲ្យជាប់ចិត្តមិនទៅនេះហេកំអរមិនទៅគ្រូកំអរមិនទៅចាប់តែតើបងអស់គ្នាចាប់តែបងអស់គ្នាអើយអាចារ្យបទោសទៅម្ដងហើយណាអូបងគូបងគូអីសបរាំងទៀតហ Oh, no.
អាប់ទៅទៅទៀតតាមប្រមូលតមីម្ដងទៀតឡើយណាបាទដល់បានប្រមូលបានត្រែហើយកូនចៅគ្រប់គ្នាទាំងអស់ក៏ហើយយើងទទួលគ្នាចៅតាណាដែលទទួលទៅម្នាក់បានហើយបាទសូមអនុមោទនាតាមយ៉ាងពិចារណាអង្គធម្មពុទ្ធសាចាសូមនិមន្តឡើងធម្មនាអស្ណាហើយសូមជំរាបទៅអស់បាទសូមអញ្ជើញចូលមកសម្រួលឥរិយាបថក្នុងរឿងតាមទៀតសូមសំពេញបាទសូមជៀនតោះបាទហើយបន្តបន្តទៅនឹងធ្វើពិធីរដ្ឋនីព្រមឡើងហើយហើយលោកអាចារ្យមានធ្វើសន្ទរកថាហើយយ៉ាងណាដែរឬក៏អត់ទេបាទអត់ទេណាបាទហើយអញ្ចឹងបាទសូមអរគុណចាស់ទាំងអស់ស្រួលអីយ៉ាងបាត់ទៅឯព្រំបាទបាទឯព្រំបាទបាទឯអូនថាព្រំបាទហើយហើយខាងគណៈកម្មការទទួលវិច័យពុទ្ធនាខាងអើបើជាបធរបើអ្នកអាយអើបើជាមកផ្លាស់សិនក៏បានដែរណាក៏តនអាត្មានៅជួយមើលជាអាត្មាទៅដែរឡើយណាបាទបាទខ្ញុំមកបងប្អូនខ្ញុំឆាត់មកព្រមនេះមកយ៉ាងស្រួលបាទខ្ញុំត្រឡប់ផងយើងទៅនេះម្ចាស់បងជើងមកមើលថ្ងៃនេះមកអើម្ចាស់បងលោកអាមុខណាដើម្បីជាប់កាមេរ៉ាណាលោកតាអាចារ្យហើយនោះបានទេបងនេះបងកាមេរ៉ាតតាមិនយកបាយតាមិនបានមកពេញមកពីណាបងបុកឡើងណាគណៈកថាណាគណៈកថាណាណា
តែអាប្រើក្រៅខ្លាប្រើមកតែគុំបានតែឃើញតោះនេះមិនចាំមកកំផលអើយស្គាល់ណាមកយកឃើញមកតែស្មោះហើយជួបមកណាស់ណាស់រួមគ្នាមកតែពុកបាពុកខ្ញុំគាត់វិញហើតែយកឲ្យថ្ងៃទៅបាតោះឃើញដែរគឺណាស់បាការត្រឹមតែទៀតតែតិចគេច្រឡំថ្ងៃទៅអត់ច្រឡំទេចាយរួចហើយអស់លេងទៅរួមបាទអញ្ចឹងពេលវេលាដល់សំគួរដើម្បីនិមន្តប្រការណាម្ចាស់ទទួលនៅក្នុងផ្ទះទីការមានឱកាសបុណ្យរបស់លោកក្រុមនៅបានប្រកបធ្វើទីស្នាយ៉ាងខ្វះខ្វាយយកបន្តបន្តយាយអូបាទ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 នៅជាឋានប្រផ្នែកផងហើយនឹងជាឋានៈពេញនៅឯសហរដ្ឋនៅផងហើយរយៈកាល7ថ្ងៃក៏ថាបរិភពនៅឯសហរដ្ឋក៏បានបំពេញកងការបន្តគឺដល់គាត់ហើយបងប្អូនយើងបានបន្តរហូតដល់ក៏បានធ្វើរហូតដល់កម្រិតខ្ពស់រយថ្ងៃក៏ធ្វើខ្ពស់ក្នុងឆ្នាំទៀតដល់ថ្ងៃនេះគឺខ្ពស់ប្រចាំទៀតបាទខ្ញុំសូមបកការិយជនទាំងអស់ជំរុញក្នុងឱកាសថ្ងៃនេះជាការកណារបស់ទីនដើម្បីឲ្យចូលចំណាយបងការបន្តជំរុញទៅវិលដល់សំគួរនៅក្នុងឱកាសពេលនេះជាពរព្រះរតនត្រ័យជាទីតាំងទីសារសម័យដើមទានបរិយាកាសបានត្រីជាខ្លាដំណឹងប្រកាសអាងធម្មទេសាចារ្យនិងដំណងអំពីវត្តចំណុចក្រោយសក្តិសម្ពេញខ្លាំងហើយដល់បាននោះប្រទៀននៅប្រធមចិត្តខ្លាតស្រុកប្រធាគួយស្រុកប្រពៃអធិស្ឋានកសាងប្រពៃខែប្រចាំចាររបស់យើងតចង់សូមលោកលោកទាំងអស់ព្រះប្រាក្នុងការស្ដាប់នៅព្រះបឋមនិងទទួលទូនទីជូនដល់ព្រះវិជ្ជាបាទថាព្រមឯងដល់បាទថាព្រមទៀតណោហើយមកទៅបាទថាព្រមលើទឹកនេះគឺមកបាទហើយជាក្រុមតារបីសំបីអាត្មាបាទក្រុមបានស្ដាប់បាទទៅតាមប្រឡងចរកាតាមទូរស័ព្ទណាបាទហើយបច្ចារណាម្ចាស់បានគ្រប់ជួគ្នាជារឿយៗប៉ុន្តែដល់ថ្ងៃចំណាយខាងបាទឧបាសិកាខាងព្រំគឺទៅថ្ងៃនេះ
បើជួបមុខតលបើជួបមុខតលចាំសូមជួបលោកទាំងអស់ដែលជ្រះថ្លាក្នុងការស្ដាប់នៅការព្រមក៏ដូចជាប្រធមរបស់ទេសនាបន្តទៅខាងមុខនេះចូលថាណមោទលីសូមអនុមោទនាជ្រះថ្លាក្នុងការស្ដាប់នៅប្រធមសូមអនុមោទនាសូមអនុមោទនាជ្រះថ្លាក្នុងការស្ដាប់អរិទ្ធិព្រំសូមអរិទ្ធិបាទបាទចាប់ដើមសូមនិយាយលើតាមពុទ្ធបរិស័ទទាំងអស់ទាំងសូមសម្រិលនៃឥរិយាបថឲ្យល្អដើម្បីតាំងចេតនាស្ដាប់នៅព្រះធម៌ទេសនាសូមស្ដាប់ដោយគោរពទាំងអស់គ្នាទាំងណាសូមសូមសាងនិពតិបញ្ញាទាំងការស្ដាប់ព្រះធម៌ដោយគោរពល្អរមែងបានមកគឺបញ្ញាដូច្នេះសូមស្ដាប់ព្រះធម៌ទេសនាដោយគោរពគ្រប់គ្នាទាំងណាសូមអនុមោទនាអោសាទុជនទាំងប្រស្រីក៏អបាយត្រង់ត្រាប់ស្ដាប់នៅក្នុងកុំនៅយា
Thank you.
រោគនេះម៉ែអត់ហ្នឹងអាលើលើនោះអត់មានជាហានទៀតកំពុងលឺអត់ទៀតយើងលឺអត់តែហើយតែថ្ងៃទេអញ្ចឹងញាតិយកបាយមកនេះបាយទេបើណាដល់អាបាយតោះឃើញតែគេហូបបបរយកដល់តែថ្ងៃលោកគ្រូមេធំជាងថ្មអញ្ចឹងលោកគិតមិនដែរណោះគិតយល់ណែហើយជាកិច្ចចាប់ផ្ដើមក្នុងការរតនីព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធមកសម្ដែងនៅក្នុងឱកាសវេលាគ្រានេះខ្ញុំបការណាខ្ញុំលើកកំបងកងអចលីនមស្ការនិងអធិដែរចំពោះគុណព្រះរតនត្រ័យទាំង3ដែលសក្តិគោរពជ្រះថ្លាដល់ក្រៃលែងមួយលើសូមក្រត្វ័យបង្គំនមស្ការចំពោះលោកចាន់គ្រូដែលមានព្រះវត្តមានគង់នៅក្នុងបញ្ញថានិរោបំរបស់ទីនេះតបតីដែលតាំងតែជ្រះថ្លាពេញលើចម្រើនពរញាតិយោជាបញ្ញាទីការទៀនត្រូវជាគណៈតបតីសម័យទៀនវិធានផ្ដើមបន់ជាគ្រប់រូបទាំងអស់ទាំងមួយលើដែលពុទ្ធបរិស័ទដែលបានជើញមកវិធីចិត្តទីឆ្ងាយមកប្រជុំគ្នានៅក្នុងឱកាសវេលាគ្រានេះហើយនៅក្នុងប្រូក្រាមនេះគឺជាកម្មវិធីបន់តកិណានុបទាននិងបន់គម្រប់ខួប1ឆ្នាំនិងបន់តាពុស្ដា7ខែមេយប់ទាំងអតិថិសាលចូលចំពោះអបាសកឈុំឈិមទាំងឯងនិងអ្នកម្ដាយអ៊ុំឡង់នៅក្នុងការពរនីការរៀបរាប់នេះមានសេចក្តីថាយើងខ្ញុំទាំងអស់គ្នាត្រូវជាបងជាប្អូននិងក្មួយក្មួយបានមូលមតិគ្នាជាឯកច្ឆន្ទដូចផ្ដើមប្ររព្ធធ្វើនៅបន្ទកណានុបទានបន់គម្រប់ខួប1ឆ្នាំនិងបន់ពុស្ដា7ចប់អតីតកសោនេះជួនចំពោះវិបាកវិញ្ញាណរបស់សក់ឈុំឈិមទេនិងអ្នកម្ដាយអ៊ុំព្រមទាំងអតីតកសោផលបុណ្យទាំងអស់នេះជួនចំពោះបព្វការីជួនទាំង7សត្វានៅក្នុងសង្សារវដ្តនឹងឯងក្នុងនោះគឺមានអ្នកដែលបានចូលរួមចំណែកចាប់មេត្តាន័យស័យត្រូវជាគណៈតបតីនៃម្ចាស់បុណ្យគឺមានអបាសក់ឈុំឈៀង
ព្រមទាំងបតបាសិកាឈុំម៉ៅទេយុសានសុយនិងទេយិកាឈុំឡាំងព្រមទាំងបតទេយិកាឈុំសីព្រមទាំងបតលោកភីផាតនិងលោកស្រីឈុំសឿងទាំងព្រមទាំងបតទាំងនេះហើយកម្មវិធីបន់នេះប្រព្រឹត្តទៅក្នុងថ្ងៃសៅរ៍12កើតដល់12រោចរដូវខែកត្តិកឆ្នាំកុលឯកសារពុស្សករាជ2563និងត្រូវថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2019ដែលវេលាម៉ោង1រសៀលជួបជុំពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយប្រពៃក្រុងពលីមកពេលរសៀលធ្វើបទនមស្ការគុណបរតនត្រៃសមាទានសិលនិមន្តព្រះសង្ឃចម្រើននៅព្រះបរិត្តហើយមកបីរសៀលបរិសន្ធារៈភ្ញៀវកិត្តិយសទទួលទានភោជនាហារពេលល្ងាចមក4និមន្តព្រះសង្ឃចម្រើននៅព្រះបរិត្តនិងសម្ដែងនៃព្រះធម៌ទេសនាលោកព្រឹកឡើងថ្ងៃអាទិត្យ13រោចត្រូវនៅថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2019ម៉ោង7ព្រឹករៀបចំយគូប្រគេនដល់ព្រះសង្ឃវេលាម៉ោង10នៅ00នាទីព្រឹករដ្ឋបាលទាំងបញ្ញាគោដែលឆ្លងវេទយទាននិងភតតាហាប្រគេនព្រះសង្ឃជាកិច្ចបង្ហើយនៃបុណ្យនេះកន្លែងប្រពកម្មវិធីបន់នេះគឺនៅគេហដ្ឋានរបស់លោកភីផាតែនិងអ្នកស្រីឈុំសឿងស្ថិតនៅក្នុងភូមិខ្វិតខាងត្បូងដែលឃុំតាំងក្រសាំងស្រុកបធាយខេត្តកំពង់ពុំអីយោពេលកំពង់សាមឡាទេអីដែលងៃដែលពងចាមគឺសបូលមែនយាទយើងទៅតាមដល់ស្ពានគីសណាទៅតាមស៊ីស៊ីម្ដងទឹកដីកោះប៉ែនអីគឺសបូលមែនយើងអាត្មាទៅអាចុំថ្ងៃបុណ្យណាទៀតបុណ្យអ៊ីស្លាមហ្នឹងគឺអូយសបូលមែនយើងអញ្ចឹងបានគេតបតែងថាថាមិនទៅយើងទៅកំពង់ចាមកំពង់ចិត្តចិត្តអីយោហោភ្លេចអើយយោនឹងឯងហេតុគេស្រីពីលោកគ្រូម្ចាស់នឹងការសម្ដែងនៅក្នុងឱកាសនេះហើយជាស្រីពីសំណាក់ពុទ្ធបរិស័ទញាតិយោទាំងអស់ប៉ុណ្ណាហេឡូការសម្ដែងទៅវាមិនសមស្របតាមទឹកប្រតីដែលតែញាតិយោចង់បានការចេះកម្មក្លាប់បូរៀនការសម្ដែងនឹងឯងឯមួយចំណែកទៀតនោះគឺអាមានេះសំលេងអត់ស្ូវល្អថ្ងៃនេះញាតិយោផ្ដាសាយមានចំកម្លាំងខែជាងហើយយោហើយញាតិយោក៏មើលអាមាប៉ុណ្ណាមើលតអ្នកស្មោកទៅណានឹងឯងបងបងញាតិយោខ្លះមើលលោកគ្រូប៉ុណ្ណាតែគាត់នៅឆ្វេងដៃអាមានេះដែលអាត្មាពុទ្ធិយ័ពញាតិញោមណោះនឹងឯងហើយញាតិញោមដឹងថាមើលតំងពុទ្ធិអាត្មានឹង
នៅគ្រូម្ចាស់អីវាឡើងបដាល់ទេមិនដឹងយោអាចទេណូនឹងវៃប៉ិនប៉ិននឹងបោះសត្វចាញ់បោកយាយតាណូនឹងឯងដល់ណាប្រគនអើយតែព្រោះណាកំសឹកអីណានៅចောက်នៅឡើង40ឆ្នាំជាងសក់ស្កើបងណូនឹងឯងបែរតែឆ្នាំគេឥឡូវបកកាយលៀបតែមកខ្វោខ្មៅហ្នឹងខ្ញុំណាតែមកដូចមិនដែរបានអូមកម្ដងទៀតបនតណានោះដឹងណាជើងត្បូងទេញាតិយើងមិនវាក់ហើយណាសាធុលោកគ្រូអរគុណតែការនោះគឺមកតែអាត្មាទេចេញចំណេញអ្នកព្រំនឹងអត់បានមកទេបងតែនេះបានមានឱកាសធ្វើដំណើររួមគ្នាបងញញើមើលអ្នកព្រំនឹងអាត្មាណាស្អាតជាងយើងហ៎ណ៎ដឹងឯងឆ្ងាយយ៉ាងម៉េចដឹងឯងតែអ្នកព្រំនេះរហស្សនាមរបស់គាត់ឈ្មោះឧបាសិកាសាន់ស្រីភៅដឹងមិនបានគេហៅថាឧបាសិកាអញ្ចឹងយើងមកក្មេងអញ្ចឹងណូឧបនិស្ស័យគេមានតែដឹងឯងគេសមាធិសិលបាទមកបណិមសន្តភក្តីក៏ចង្ដោប៉ុណ្ណាតើស្អីចឹងមានន័យសេចក្តីថាសន្តិពើតកោសន្តភក្តីគឺជាតកោតែមួយមានន័យថាតោងសុខជាមួយគ្នាតែជាមួយគ្នាចឹងមានន័យថាបងប្អូនបងកើតទាំងបងប្អូនបង្កើតណោញាតិយើងតែនឹងឯងបិទបិទតែបងប្អូនមែនញាតិញោមប៉ុន្តែបងនឹងមិនសូវបានជួបគ្នាទេតែមួយឆ្នាំបានជួបគ្នា2ដង3ដងប៉ុណ្ណឹងអស់ហើយតែនឹងឯងអញ្ចឹងគឺបងនឹងវារៀបចំមកគឺមិនដូចគ្នាតែហើយតានេនេះចិត្តតាំងវិសុងវិសុងរខណថាយៈអញ្ចឹងមុនគណៈពេលយើងសមាធិសិលយើងតែងតែការដឹកនាំសោតិនអូកាសតមិញ្ញាផន្តេចឹងទៅអញ្ចឹងមានន័យសេចក្តីថារូបកាយផ្សេងគ្នាការសមាធិការតាំងចេតនាការប្រព្រឹត្តឯការតាំងយកគឺផ្សេងផ្សេងគ្នាទេនឹងឯងចឹងបានព្រះអង្គសម្ដែងថាកម្មមុខនេះវតតេតិលោកោសត្វលោប្រមែងប្រព្រឹត្តតាមអំណាចនៃកម្មចឹងណាចឹងទៅបីតកោផ្សេងគ្នាតែឬក៏តកោជាមួយគ្នាចុតេបរិសន្ធិកើតឡើងក្នុងទីតែមួយប៉ុន្តែសត្វទាំងឡាយរមែងវិជ្ជាយថាកម្មហើយក៏នឹងដើរតាមកន្លងយថាកម្មរៀងខ្លួនទាំងអញ្ចឹងចឹងឪពុកម្ដាយមានសិទ្ធិបង្ការកូនឲ្យជីវិតកាយចិញ្ចឹមប្រកបតដោយព្រមវិហេរធម៌ទាំងឡាយ4ទាំងតែឪពុកម្ដាយមិនបានសាបព្រោះរឿងនៃកូនកើតមកអាយុខ្លីជារៀងប្រត់ប្រាស់គ្រោះថ្នាក់អកុសលរោគបៀតបៀនយ៉ាងណានោះគឺថាជ
ាសំណល់ផលចាស់របស់សត្វទាំងឡាយជាបច្ច័យតែអញ្ចឹងណាតែអញ្ចឹងហើយនៅក្នុងបរាណនិតយងពោលថាដងមកធ្លាយវាមានតក់មានអីគេយងមាននាលឯងតែអញ្ចឹងពុទ្ធសាសនានិយាយអំពីកម្មឃើញទេយាននិករោតេបរិសោតានិអតយបស្សតេបុរសស្ត្រីអ្នកធ្វើនៅអំពើបែបណាក៏រមែងឃើញនៅអំពើបែបនោះចំពោះខ្លួនវិញចឹងកលយានការីកលយានណងអ្នកធ្វើល្អបានល្អអ្នកធ្វើបន់ប្រកបជាបាននៅសក្តីសុខដឹងចឹងបាបការីចាក់បាបកាំងអ្នកធ្វើអក្រក់បានអក្រក់អ្នកធ្វើបាបរមែងទទួលនៅទុកយាតិសង្វេបតេពីជាងតារុហតេផលាំងអ្នកសាប្រុសប្រពូចបែបណាក៏រមែងបានផ្លែផ្កាបែបនោះចឹងពុទ្ធសាសនាយើងដោយកណាគុណចាស់ញាតិញោមទាំងធ្វើស្រូវស្រែដាក់ពូជអ្វីឬក៏ដាំដំណាំដាំដុះនឹងពូជអីនោះគឺវាបានផ្លែមកវាពូជនឹងយើងដឹងចឹងអញ្ចឹងគឺយើងឃើញសត្វទាំងឡាយមិនដូចគ្នានឹងគឺជាការប្រព្រឹត្តតាមកន្លងយថាកម្មគឺរៀងរៀងខ្លួនដល់ទៅបរិសន្ធិឡើងការឲ្យផលជាប្រកដីនឹងគឺមិនដូចគ្នាអញ្ចឹងណាដឹងអញ្ចឹងចិត្តបន់នៅក្នុងឱកាសនេះគឺជាបន់ចិត្តកិណានុពទានគម្រប់ខួប1ឆ្នាំនិងបន់តាពុស្តាដែលពុស្តានេះគឺខាងថ្មមិនងាយបានធ្វើទេញាតិញោមឲ្យបងគាត់តែធ្វើពុស្តាមុនលោកសឹងតែមកស្រុកកំពង់លែងសឹងតែមិនចង់បានយោព្រោះមកវត្តនៅ2អង្គអីញាតិញោមសើតែលោកចាស់ចាស់កាលតែបួសហូសដេឡេវិញដល់យោណាអាមិនបានគេហៅចាស់ចាស់ហូសដេឡេចឹងយោអូវាអស់អូតលេងធលេងចាំនឹងហ៊ានចាំហ៊ានឡើងអើយរៀបចាំទេសតិក៏ថយវ័យក៏ថយបញ្ញាស្មារតីអស់ទាំងថ្មីទៀតហ៊ានអត់ចាំអត់ចេះពុះស្ដារទៅរមកវត្តទៀតដឹងចឹងចឹងគឺក្រញាតិញោមហើយបើកាលណាប្រសងមិនសូវចេះពុះស្ដារញាតិញោមមិនសូវមានការយល់ដឹងរៀនរត់តាំងមិនងាយបានស្ដាប់ធម៌ពុស្ដានឹងទៅទៀតមិនងាយមានឱកាសទេញាតិញោមហើយក៏ដែលដូចជាពាក្យថាសੰងវិធេបោកយបៈនឹងអាហ្នឹងគេប្រອບក្បាលក្បាលណាញោមណានឹងកំពីសំកណីចឹងទៅហៅតកុសលាធម្មេនោះកំពីវិភាំងកំពីធិតុកថាកំពីពុកលបញ្ញត្តិ